ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានសារព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គមYouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈពេលនេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាចេះធ្វើដាក់ឪពុកទៅរួចលោកតាអាយុ93ឆ្នាំត្រូវបានកូនស្រីបង្កើតនិងកូនប្រសារលៀបយកផ្ទះនិងបណ្ដាញគាត់ចេញទាំងក្តីឈឺចាប់ បយងតាមភេកផ្លូវការឌួងតារារដ្ឋលេខាធិការទី លោកដួងតារាបានបង្ហោះសារថាលោកតាសំរងអាយុ95ឆ្នាំបានដាក់ពាក្យបណ្ដឹងគោរពសុំអន្តរាគមន៍មកសម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីឆ្នាំ2006គាត់បានប្រាប់ខ្ញុំថាកូនស្រីបង្កើតនិងកូនប្រសាបានបំពេញកាន់កាប់ដីផ្ទះកម្មសិទ្ធិរបស់គាត់ស្ថិតនៅខេត្តកណ្ដាលដែលដីនោះគាត់ជាអ្នកទិញ នឹងធ្វើផ្ទះចែកឲ្យកូនទាំងពីររស់នៅមួយល្វែងនិងមួយល្វែងទៀតជារបស់គាត់រស់នៅតាំងពីឆ្នាំ1685នោះឆ្នាំ2006ទើបគាត់ដឹងថាកូនស្រីលួចធ្វើប្លង់យកទាំងពីរគាត់បានប្តឹងទាមទារតវ៉ាតាំងពីឆ្នាំ2006ហើយកូនគាត់ក៏បានផ្តិតមេដៃ លើលិខិតផ្ទេរសិទ្ធិកាន់កាប់ដីធ្លីប្រគល់មកឲ្យលោកតាវិញប៉ុន្តែក្រោយមកកូនគាត់បានប្តឹងយកពីគាត់ទៅវិញតាមការពិនិត្យឯកសារសំណុំរឿងរដ្ឋបវេនីកាលពីខែមីនាឆ្នាំ2018របស់សាលាដំបងខេត្តកណ្ដាលគឺបានសម្រេចសេចក្តី ឲ្យលោកតាចាញ់ក្តីប៉ុន្តែលោកតាមិនសុខចិត្តក៏បានប្តឹងឧទ្ធរណ៍ដែលទទួលបានយុត្តិធម៌កាលពីខែមីនាឆ្នាំ2022ដោយសាលាឧទ្ធរណ៍ភ្នំពេញសម្រេចលុបចោលសាលក្រមរបស់សាលាដំបងខេត្តកណ្ដាលហើយបង្គាប់ឲ្យកូនប្រសានិងកូនបង្កើតរស់រើសំភារៈចេញពីដីទំនោះ ប្រសិនបើភាគីកូនបង្កើតមិនបន្តជាឪពុកករណីនេះនឹងចប់ប៉ុន្តែបើកូនបន្តទៅកំពូលខ្ញុំនៅបន្តផ្ដល់មេធាវីដើម្បីជួយការពារក្តីលោកតានោះដំណាក់កាលចុងក្រោយពេលនេះស្ថានភាពសុខភាពលោកតាមានសភាពទ្រុឌទ្រោមគួរឲ្យអាណិតខ្លាំងណាស់ យើងចូលរួមកសាងអំពើល្អទាំងអស់គ្នាបាទហើយអត្ថបទពលមានខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា